មន្ត្រីកសិកម្មឃុំជួយដោះស្រាយបញ្ហាទីផ្សារនិងដំឡៃស្រូវជូនកសិករយ៉ាងដូចម្តេចខ្លះគិតត្រឹមពេលនេះរាជរដ្ឋាភិបាលបានធ្វើការប្រឡងជ្រើសរើសមន្ត្រីបច្ចេកទេសកសិកម្មចំនួន250នាក់និងបានដាក់ពង្រាយនៅតាមគោលដៅចំនួន250ឃុំនៅក្នុង89ស្រុកនិង17ខេត្តដែលបានចុះជួបផ្សព្វផ្សាយនិងបណ្ដុះបណ្ដាលបច្ចេកទេសកសិកម្មជួយដល់ប្រជាកសិករបានសរុបជិត12ម៉ឺនគ្រួសារលើពីនេះនៅឆ្នាំ2025ខាងមុខរាជរដ្ឋាភិបាលនឹងរើសមន្ត្រីកសិកម្មចុះតាមមូលដ្ឋានឲ្យបាន 1,000 នាក់ដើម្បីជួយផ្ដល់បច្ចេកទេសកសិកម្មដល់ប្រជាកសិករនៅតាមឃុំសង្កាត់តើមន្ត្រីកសិកម្មឃុំអាចជួយសម្របសម្រួលដោះស្រាយបញ្ហាទីផ្សារនិងដំឡៃស្រូវជូនកសិករយ៉ាងដូចម្តេចខ្លះពាក់ព័ន្ធនឹងការឆ្លើយតបសំណួរខាងលើលោកយ៉ងសង្កូម៉ារដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទតាមរយៈទំព័រ Facebook កាលពីពេលថ្មីៗនេះបានពន្យល់ថាមន្ត្រីកសិកម្មឃុំអាចជួយសម្របសម្រួលដោះស្រាយបញ្ហាទីផ្សារនិងដំឡៃស្រូវជូនកសិករដូចខាងក្រោម1សម្របសម្រួលពេលវេលាទីកន្លែងច្រូតទំហំដីត្រូវច្រូតគុណភាពនិងបរិមាណស្រូវត្រូវច្រូតតាមថ្ងៃទៅតាមប្រភេទពូជកាលវិភាគច្រូតទៅតាមប្រភេទពូជ2សម្របសម្រួលរៀបចំទីកន្លែងប្រមូលផ្ដុំនិងប៉ាន់ស្មានបរិមាណស្រូវប្រមូលផ្ដុំប្រចាំថ្ងៃទៅតាមប្រភេទពូជ3ទំនាក់ទំនងជាមួយរោងម៉ាស៊ីនឬអ្នកប្រមូលទិញស្រូវឲ្យបានច្រើនថ្ងៃមុនពេលច្រូតនិងចរចាតម្លៃទៅតាមប្រភេទពូជនិងគុណភាពស្រូវ4ទំនាក់ទំនងជាមួយម្ចាស់ម៉ាស៊ីនច្រូតឲ្យបានច្រើនថ្ងៃមុនពេលត្រូវច្រូតដើម្បីសម្របសម្រួលសេវាច្រូតហើយចរចាតម្លៃច្រូតទៅតាមទំហំដីត្រូវច្រូតប្រចាំថ្ងៃនិងគុណភាពនៃការច្រូត5ជួយសម្របសម្រួលពេលប្រមូលផលពេលប្រមូលផ្ដុំដឹកជញ្ជូននិងពេលខ្លះជួយនាំស្រូវដល់រោងម៉ាស៊ីនថែមទៀតផងលោកបន្តថាតាមរយៈការសម្របសម្រួលដោយខាងលើនេះនឹងជួយឲ្យកសិករកាត់បន្ថយហានិភ័យទីផ្សារនៅពេលប្រមូលផលទទួលបានតម្លៃសមរម្យហើយក៏បង្កភាពងាយស្រួលដល់អ្នកផ្ដល់សេវាច្រូតនិងប្រមូលទិញស្រូវដែលជារួមគឺលើកស្ទួយប្រសិទ្ធភាពសេដ្ឋកិច្ចដើម្បីផលប្រយោជន៍ទាំងកសិករនិងអ្នកពាក់ព័ន្ធសូមជម្រាបជូនថារាជរដ្ឋាភិបាលគ្រប់អាណត្តិរួមទាំងអាណត្តិទី7នេះមិនដែលប្រងើកកន្តើយចំពោះវិស័យកសិកម្មនោះឡើយជាក់ស្ដែងរាជរដ្ឋាភិបាលអាណត្តិទី7បានដាក់ចេញនូវកម្មវិធីគោលនយោបាយជាអាទិភាពចំនួន3សម្រាប់វិស័យកសិកម្មគឺទី1ការលើកស្ទួយផលិតកម្មកសិកម្មរកទីផ្សារនិងរក្សាលំនឹងថ្លៃផលិតផលតាមរយៈកម្មវិធីហិរញ្ញប្បទានទី2ការដាក់ពង្រាយមន្ត្រីកសិកម្មនៅតាមឃុំសង្កាត់និងទី3ការអភិវឌ្ឍសហគមន៍កសិកម្មទំនើបកម្មវិធីគោលនយោបាយទាំង3នេះបាននឹងកំពុងអនុវត្តយ៉ាងសកម្មដែលក្នុងនោះមានកម្មវិធីហិរញ្ញប្បទានចំនួន100លានដុល្លាររបស់រាជរដ្ឋាភិបាលសម្រាប់រក្សាលំនឹងតម្លៃស្រូវ